ទស្សនិកជនជាទីគោរពក្នុងកម្មវិធីផ្សាយភាសាខ្មែរនៅស្ថានីយ៍វិទ្យុនិងទូរទស្សន៍ទាំងនេះពេលនេះយើងខ្ញុំសូមគោរពអញ្ជើញបងប្អូនជនរួមជាតិនិងប្រិមិត្តរួមតាមដានកម្មវិធីមានដូចតទៅជាបឋមនៃកម្មវិធីគឺមេតិការព័ត៌មានក្រសួងនគរបាលប្រជុំការងារ9ខែរំឆ្នាំឆ្នាំ2024ជួបជុំអបអរសាទរអនុស្សាវរីយ៍78ឆ្នាំនៃទិវាកាសែតតេនិញនិងបង្ហាញចំណេញប្រតិកថ្មីនៃកាសែតអេឡិចត្រូនិកតេនិញតេនិញបានឈ្នះរង្វាន់ផ្លាប់ដោឌីជីថលវៀតណាមDigital Award ឆ្នាំ2024អេឡារីសូមគ្រប់អញ្ជើញបងប្អូនជនរួមជាតិនិងប្រិមិត្តរួមតាមដានកម្មវិធីមានដូចតទៅទស្សនិកជនជាទីគោរពនៅរសៀលថ្ងៃទី4ខែតុលាឆ្នាំ2024នៅទីក្រុងហាណូយក្រសួងនគរបាលបានរៀបចំសន្និបាតបូកសរុបការងារនគរបាលក្នុងត្រីមាសទី3និង9ខែដើមឆ្នាំ2024តាមរូបភាពផ្ទាល់និងអនឡាញសម្រាប់នគរបាលមូលដ្ឋានឧត្តមសេនីយ៍ឯកបំរុងលើតាមគាំងសមាជិកការិយាល័យនយោបាយលេខាគណៈកម្មាធិការបកនគរបាលមជ្ឈិមរដ្ឋមន្ត្រីក្រសួងនគរបាលបានធ្វើជាអធិបតីក្នុងសន្និបាតអញ្ជើញចូលរួមសន្និបាតនៅទីភ្នាក់ងារនគរបាលខេត្តតេនិញមានលោកវរស្នេហ៍ឯកងឿងវងតៃសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍បកខេត្តលេខាគណៈកម្មាធិការបកនាយកនគរបាលខេត្តតេនិញក្នុងរយៈពេល9ខែដើមឆ្នាំ2024ក្រសួងបានប្រមូលផ្ដុំការដឹកនាំបណ្ដាអង្គភាពនគរបាលនិងមូលដ្ឋានផ្សព្វផ្សាយស្របគ្នាយ៉ាងបដូរផ្ដាច់គ្រប់ជ្រុងជ្រោយគ្រប់ផ្នែកនៃការងារនគរបាលនគរបាលបណ្ដាអង្គភាពនិងមូលដ្ឋានបានតាមដានយ៉ាងដិតដល់នៅកម្មវិធីនិងផែនការការងារដោយសម្រេចបាននិងលើពីគោលដៅដែលបានដាក់ចេញនៅដើមឆ្នាំបណ្ដាផ្នែកការងារកសាងបាក់កសាងកម្លាំងអនុវត្តសាលប្រមទ័ននិងជំនួយខាងផ្លូវច្បាប់កងកម្លាំងប្រដាប់អាវុធការភៀសគោលដៅកិច្ចការបរទេសកិច្ចសហប្រតិបត្តិការអន្តរជាតិច្បាប់និងកំណែទម្រង់រដ្ឋបាលកសាងចលនាប្រជាជនទាំងមូលការភៀសសន្តិសុខជាតិវិទ្យាសាស្ត្រយុទ្ធសាស្ត្រនិងប្រវត្តិសាស្ត្រនគរបាលផែនការហេរិងវត្ថុផតូភីនិងបច្ចេកទេសត្រូវបានផ្សព្វផ្សាយយ៉ាងខ្លាំងក្លានិងប្រកបដោយប្រសិទ្ធភាពដោយសម្រេចបានលទ្ធផលសំខាន់ៗជាច្រើនទស្សនិកជនជាទីគោរពនៅថ្ងៃទី5ខែតុលាឆ្នាំ2024នៅទីក្រុងហាណូយក្រសួងអប់រំនិងបណ្ដុះបណ្ដាលគណៈកម្មការសុវត្ថិភាពចរាចរណ៍ជាតិក្រុមហ៊ុន Honda វៀតណាមមូលនិធិធានារ៉ាប់រងយានយន្តសមាគមសហព័ន្ធធានារ៉ាប់រងវៀតណាមនិងសហការរៀបចំកម្មវិធីបំពោឲ្យសិស្សអនុវត្តយ៉ាងតឹងរឹងច្បាប់សុវត្ថិភាពចរាចរណ៍ឆ្នាំសិក្សាឆ្នាំ2024-2025កម្មវិធីនេះត្រូវបានរៀបចំដោយទម្រង់ផ្ទាល់តាមប្រព័ន្ធអ៊ីនធឺណិតតបជាប់ទៅកាន់មុំបណ្ដាញ63ខេត្តក្រុងទូទាំងប្រទេសអញ្ជើញចូលរួមពិធីបំពេញនៅការដ្ឋានមុំបណ្ដាញខេត្តតេនិញមានឋានៈដឹកនាំមន្ទីរអប់រំនិងបណ្ដុះបណ្ដាលតំណាងគណៈកម្មាធិការសុវត្ថិភាពចរាចរណ៍ខេត្តឋានៈដឹកនាំបណ្ដាវិស័យនិងសិស្សានុសិស្សនៅក្នុងភូមិវិសាខេតបន្ទាប់ពីពិធីបំពេញរួចបណ្ដាសិស្សានុសិស្សនៅមុំបណ្ដាញខេត្តតេនិញបានប្រព័ន្ធហ៊ីតក្រុមចំណុះហណ្ដាវៀតណាមបានរៀបចំការឃោសនាដល់សិស្សានុសិស្សអំពីលក្ខណៈច្បាប់ចរាចរណ៍និងការណែនាំអំពីជំនាញវិនិច្ឆ័យដើម្បីទប់ស្កាត់ហានិភ័យកំណត់អំពីច្បាប់ចរាចរណ៍ផ្លូវគោកទស្សនវិជ្ជាជាទីគោរពនាថ្ងៃទី5តុលាកាសែតតេនិញបានរៀបចំជួបជុំប្រពៃណីដើម្បីអបអរសាទរអនុស្សាវរីយ៍ខួបលើកទី78ឆ្នាំទិវាប្រពៃណីកាសែតតេនិញថ្ងៃទី5តុលាឆ្នាំ1946ទី5តុលាឆ្នាំ2024ហើយបានបើកដំណើរការជំនួយប្រតិកអេឡិចត្រូនិកថ្មីសម្រាប់កាសែតតេនិញ
លោកហ្វាំហុងថៃអនុលេខាអចិន្ត្រៃយ៍គណៈកម្មាធិការបខេតប្រធានតំណាងរដ្ឋភិបាលខេត្តតេនិញបានចូលរួមនឹងថ្លែងសន្ទរកថាអបអរសាទរអញ្ជើញចូលរួមកិច្ចប្រជុំក៏មានលោកស្រីងៀងទេស៊ុងហឿងសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍បខេតប្រធានគណៈឃោសនាអប់រំគណៈកម្មាធិការបខេតលោកយូស៊ុងទឿងប្រធានសមាគមកាសែតខេត្តតេនិញនាយកស្ថានីយវិទ្យុនិងទូរទស្សន៍តេនិញតំណាងថ្នាក់ដឹកនាំមន្ទីរនិងសាខាខេត្តថ្នាក់ដឹកនាំអតីតថ្នាក់ដឹកនាំកម្មាភិបាលអ្នកសារព័ត៌មានអ្នកនិពន្ធនិងកម្មករនៃកាសែតតេនិញឆ្លងតាមសម័យកាលថ្លែងមតិក្នុងពិធីជួបជុំលោកផាមហុងថៃអនុលេខាអចិន្ត្រៃយ៍នៃគណៈកម្មាធិការបាក់ខេតប្រធានតំណាងរដ្ឋស្ពាខេត្តតេនិញបានទទួលស្គាល់និងវិដំឡើងកំពស់ចំពោះសមិទ្ធផលនិងលទ្ធផលបណ្ដាចំនួនកម្មាភិបាលអ្នកកាសែតអ្នកនិពន្ធផលកម្មកាសែតតេនិញសម្រាប់បានក្នុងរយៈពេល78ឆ្នាំកន្លងមកក្នុងឱកាសនេះកាសែតតេនិញបានដាក់បង្ហាញនៅចំណុចប្រតាក់កាសែតអេឡិចត្រូនិកថ្មីតេនិញជាមួយនឹងបទបង្ហាញដ៏ស្រស់ស្អាតទំនើបនិងអត្ថប្រយោជន៍ប្រើប្រាស់ជាច្រើនទស្សនិកជនជាទីគោរពក្នុងដំណើរការបេសកកម្មនៅខេត្តតេនិញគណៈប្រតិភូក្រសួងការបរទេសសហប្រតិបត្តិការអន្តរជាតិកម្ពុជាបានទៅទស្សនានៅទីតាំងមួយចំនួននៅក្នុងភូមិសាស្ត្រខេត្តតេនិញប្រតិភូបានអញ្ជើញទៅនិងស្វែងយល់អំពីតំបន់ទេសចរជាតិភ្នំបាដែងនិងតំបន់ទេសចរដ៏ល្បីល្បាញរបស់ខេត្តតេនិញដែលតម្រង់ទិសដើម្បីអភិវឌ្ឍជាតំបន់ទេសចរលំដាប់ថ្នាក់ជាតិនិងអន្តរជាតិនៅព្រះវិហារកៅដៃតេនិញគណៈប្រតិភូបានឧទ្ទិសនាមអំពីដំណើរការបង្កើតនិងអភិវឌ្ឍសាសនាកៅដៃប្រវត្តិនៃការសាងសង់មេត្រាឋានកៅដៃតេនិញក៏ដូចជាដំណ័យសំណងចំពោះបੰដាសាសនិកកៅដៃបន្ទាប់មកគណៈប្រតិភូក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិកម្ពុជាបានធ្វើទស្សនកិច្ចនៅក្រុមហ៊ុននីវិតវៀតណាមដែលមានទីតាំងនៅតំបន់ឧស្សាហកម្មហ្វឹកដុងស្រុកកយោដែលមានឯកទេសផលិតជំនាញត្បាញប៉ាក់លាបពណ៌និងបពុម្ពការលើផលិតផលគ្រប់ប្រភេទសម្ពត់ទស្សនិកជនជាទីគោរពនៅថ្ងៃទី5ខែតុលានៅទីក្រុងហាណូយសមាគមប្រព័ន្ធផ្សព្វផ្សាយឌីជីថលវៀតណាមនិងទស្សនវដ្តីអេឡិចត្រូនិកវៀតឆែមបានប្រារព្ធពិធីប្រគល់ពានរង្វាន់ផ្លាប់ដោះឌីជីថលវៀតណាមឆ្នាំ2024គណៈរៀបចំបានផ្តល់រង្វាន់ស្ថាប័នរដ្ឋចំនួន11និងអាជីវកម្មនិងអង្គភាពចំនួន15សម្រាប់ការផ្លាស់ប្តូរឌីជីថលដល់ល្អឥតខ្ចោះក្នុង5ប្រភេទស្ថាប័នរដ្ឋផ្លាស់ប្តូរឌីជីថលឆ្នាំសហគ្រាសនិងអង្គភាពសេវាកម្មជាមួយនឹងការផ្លាស់ប្តូរឌីជីថលដល់ឆ្នាំផលិតផលបច្ចេកវិទ្យាឌីជីថលសេវាកម្មនិងដំណោះស្រាយដ៏អស្ចារ្យផលិតផលផ្លាស់ប្តូរឌីជីថលនិងដំណោះស្រាយសម្រាប់សហគមន៍ផលិតផលសេវាកម្មនិងដំណោះស្រាយបច្ចេកវិទ្យាបរទេសក្នុងនោះមន្ទីរព័ត៌មាននិងសារគមនាគមន៍តេនិញមានកិត្តិយសឈ្នះរង្វាន់សំណុំនៃដំណោះស្រាយបច្ចេកវិទ្យាឌីជីថលដើម្បីគ្រប់គ្រងការអភិវឌ្ឍរដ្ឋបាលឌីជីថលសេដ្ឋកិច្ចឌីជីថលនិងសង្គមឌីជីថលក្នុងប្រភេទស្ថាប័នរដ្ឋក្នុងការផ្លាស់ប្តូរឌីជីថលឆ្នើមទស្សនវិជ្ជាជាទីគោរពក្នុងនាមជាកាសែតបដិវត្តន៍ភាគខាងត្បូងដែលបានបង្កើតឡើងនៅឆ្នាំ1946ចាប់តាំងពីបណ្ដាថ្ងៃដំបូងនឹងសង្គ្រាមតស៊ូប្រឆាំងនឹងអាណានិគមបារាំងកាសែតតេនិញមានភាពចាស់ទុំបន្តិចម្ដងបន្តិចម្ដងផ្សារភ្ជាប់ជាមួយនឹងការចលនាបដិវត្តន៍ភាគខាងត្បូងនិយាយរួមនិងបកភិខេតតេនិញនិយាយដោយឡែកនៅក្នុងខ្សែដ៏វែងនៃការបោះពុំជាបន្តបន្ទាប់បណ្ដាកាសែតជាបន្តបន្ទាប់ត្រូវបានដាក់ឈ្មោះថាកាសែតសិទ្ធិមនុស្សក្នុងចំនួនប្រចាំបារាំង
កាសែតរំដោះក្នុងពេលអំឡុងប្រឆាំងអាមេរិកបន្ទាប់មកកាសែតតេនីងពីពេលដែលភាគខាងត្បូងត្រូវបានរំដោះនៅថ្ងៃទី30ខែមេសាឆ្នាំ1975ដល់បច្ចុប្បន្ន Trải qua 78 năm hình thành và phát triển cho đến nay báo Tây Ninh luôn បន្ទាប់ពីរយៈពេល78ឆ្នាំទទួលបានភាពចាស់ទុំតាមរយៈការអនុវត្តបដិវត្តចំនួន2ប្រឆាំងនឹងអាណានិគមនិយមបារាំងនិងចក្រពត្តិនិយមអាមេរិកនៅក្នុងអំឡុងពេលនៃការកសាងនិងការពារមាតុភូមិចាប់តាំងពីប្រទេសនេះមានឯករាជ្យនិងឯកភាពទាំងស្រុងរហូតមកដល់ពេលនេះកាសែតតេនីងបានរីកចម្រើនយ៉ាងខ្លាំងជាជំហានទំនើបកម្មនិងជំនាញវិជាជីវៈបំពេញសំណួរពោភារកិច្ចនយោបាយរបស់ទឹកដីនិងរបស់មូលដ្ឋានបន្ទាប់ពី78ឆ្នាំនៃការបង្កើតនិងអភិវឌ្ឍមានជាច្រើនស្រទាប់កម្មភិបាលដែលបានលះបង់កម្លាំងកាយនិងបញ្ហាដើម្បីរក្សានិងអភិវឌ្ឍកាសែតតេនីងប្រការនេះជាបរិបទមួយដើម្បីកត់ត្រាលទ្ធផលបដិវត្តក្នុងសង្គ្រាមនិងសន្តិភាពបង្កើតនៅប្រពៃណីដ៏រុងរឿងនៃសារព័ត៌មានបដិវត្តរបស់ខេត្តតាំងពីយ៉ាងវ៉ាបោដែលបានរឹកទប់ខ្ញុំបានធ្វើការនៅកាសែតតេនីងតាំងពីខ្ញុំនៅក្មេងវ័យអាយុ20ឆ្នាំរហូតដល់ខ្ញុំចូលនិវត្តន៍ហើយឥឡូវនេះខ្ញុំនៅតែសហការជាមួយកាសែតដដែលពង្រីកលទ្ធផលដែលសម្រេចបានសមូហភាពកាសែតតេនីងបានកំណត់គោលដៅអភិវឌ្ឍកាសែតតេនីងក្នុងទិសដៅទំនើបធ្វើអាជីវកម្មឆ្លៀតប្រើប្រាស់គ្រប់ប្រភេទទាំងអស់ស្របតាមនិន្នាការទូទៅនៃសារព័ត៌មានទំនើបក្នុងនោះពិសេសជំរុញការអនុវត្តបច្ចេកវិទ្យាព័ត៌មានក្នុងដំណើរការសកម្មភាពបន្តពង្រឹងគុណភាពទាំងការបោះពុម្ពនិងបោះពុម្ពអេឡិចត្រូនិកបង្កើតឥទ្ធិពលទំនាក់ទំនងខ្លាំងនិងការអនុវត្តការងារនយោបាយប្រកបដោយប្រសិទ្ធភាពក្នុងសម័យកាលថ្មីក៏ទៅហៅមិនឡាមកផងជាងគ្រូមកតើបោដាងបោទៅនិនបន្តពីផ្សារភ្ជាប់ធ្វើការជាមួយវិជាជីវៈជិត12ឆ្នាំមកខ្ញុំឃើញថាគ្មានវិជាជីវៈណាពិបាកប៉ុន្តែផ្ដល់ឱកាសឲ្យខ្ញុំមានភាពចាស់ទុំនិងទទួលបានបទពិសោធន៍ជាច្រើននិងមានចំណងក្តីស្រឡាញ់មុខរបរដោយមុខរបរសារព័ត៌មានកាសែតសមូហភាពកាសែតតេនីងនាថ្ងៃនេះនឹងព្យាយាមរក្សានិងលើកតម្កើងប្រពៃណីដ៏ថ្លៃថ្លា78ឆ្នាំនៃការបង្កើតនិងអភិវឌ្ឍបន្តបង្កើនគំនិតច្នៃប្រឌិតបែបវិទ្យាសាស្ត្រប្រសិទ្ធភាពស៊ីវិល័យនិងទំនើបនិងរបៀបធ្វើការបំពេញតួនាទីនិងការទទួលខុសត្រូវរបស់ខ្លួនបានល្អស័ក្តិសមជាសម្លេងរបស់បកភិកអញ្ញាធរនិងប្រជាជនខេត្តតេនីងរួមចំណែកលើកកម្ពស់ទីតាំងរបស់កាសែតជាមួយអ្នកអានក្នុងនិងក្រៅខេត្តទស្សនិកជនជាទីគោរពនៅព្រឹកថ្ងៃទី5តុលាសហការផ្លែឈើបាវដងស្រុកកយោនិងក្រុមហ៊ុនឌិតថាន់បានរៀបចំសិក្ខាសាលាមួយដោយប្រធានបទរបៀបអភិវឌ្ឍដោយចីរភាពជាមួយនឹងដើមទុរេនចូលរួមក្នុងសិក្ខាសាលាមានលោកលេវីកប៊ិនអនុប្រធានការិយាល័យប្រធានតំណាងក្រសួងកសិកម្មនិងអភិវឌ្ឍជនបទភាគខាងត្បូងខាងតៃនិងមានលោកងឿងដឹងសុងនាយកមន្ត្រីកសិកម្មនិងអភិវឌ្ឍជនបទនិងលោកស្រីលេធីងុកអ៊ីងប្រធានសមាគមកសិករខេត្តនិងលោកឡាហ៊ូងីប្រធានសហព័ន្ធសហករខេត្តនៅក្នុងសិក្ខាសាលាបੰដាអ្នកជំនាញបានចែករំលែកបੰដាបញ្ហាក្នុងការអភិវឌ្ឍប្រកបដោយនិរន្តរភាពនៃដើមទុរេនគំរូដូចជាការជ្រើសរើសដីដាំដុះការគ្រប់គ្រងជំងឺលើដំណាំរបៀបដាក់ជីឲ្យដំណាំដើមឈើ
យោងតាមមន្ទីរកសិកម្មនិងអភិវឌ្ឍជនបទខេត្តតេនិញបច្ចុប្បន្នប្រទេសដីដាំដុះទុរេននៅក្នុងខេត្តទាំងមូលសម្រេចបាន3200ហិកតាដើម្បីវិស័យដំណាំទុរេនមានការអភិវឌ្ឍប្រកបដោយនិរន្តរភាពចាំបាច់ត្រូវមានការគ្រប់គ្រងយ៉ាងតឹងរ៉ឹងនៅសារពាង្គកាយដែលបង្កខូចខាតលើដំណាំម្ចាស់ការតាមដាននៅសំណល់ថ្នាំរងាប់សត្វល្អិតនិងការណែនាំកំណត់ស្ដីអំពីធានាសុវត្ថិភាពចំណីអាហារទស្សនវិជ្ជាជាតិគោរពនាថ្ងៃទី5ខែតុលានៅសាលាប្រជុំមន្ទីរសុខាភិបាលសមាគមវេជ្ជសាស្ត្រអូសតខេត្តតេនិញបានរៀបចំមហាសន្និបាតតំណាងសមាគមវេជ្ជសាស្ត្រនិងអូសតតេនិញអនត្តិកាលឆ្នាំ2024-2029អញ្ជើញចូលរួមមហាសន្និបាតមានលោកស្រីងឿងធីធូគុកអនុប្រធានគណៈឃោសនាអប់រំបាក់ខេត្តក្នុងអំឡុងអនត្តិកាលឆ្នាំ2012-2016ថ្មីៗនេះមានគម្រោងស្រាវជ្រាវវិទ្យាសាស្ត្រចំនួន219នៅថ្នាក់ខេត្តនិងមូលដ្ឋានដែលត្រូវបានទទួលយករៀបចំវគ្គបណ្ដុំដាលវិជ្ជាជីវៈជាទៀងទាត់សម្រាប់មជ្ឈមណ្ឌលវិជ្ជាសាស្ត្រមន្ទីរពេទ្យនិងបណ្ដាសមាជិកនៃសមាគមចូលរួមក្នុងការកសាងរដ្ឋធម្មនុញ្ញវិសោធនកម្មច្បាប់និងសារចរចូលរួមផ្លាស់ប្ដូរនិងចែករំលែកតាមវិទ្យុនិងទូរទស្សន៍តេនីងអំពីការថែទាំសុខភាពបឋមការការពារជំងឺនៅក្នុងមហាសន្និបាតបណ្ដាតំណាងបានចូលរួមពិភាក្សានិងផ្ដល់យោបល់លើសេចក្តីព្រាងវិសោធនកម្មនិងបន្ថែមធម្មនុញ្ញសមាគមផងដែរមហាសន្និបាតជ្រើសរើសគណៈកម្មាធិការប្រតិបត្តិនៃសមាគមវិជ្ជសាស្ត្រនិងឱសថសម្រាប់អនត្តិកាល 2024-2029 ដែលមានសមាជិកចំនួន38នាក់ដែលជ្រើសរើសលោកដហុងសើងជានាយកមន្ទីរសុខាភិបាលខេត្តតេនិញជាប្រធានសមាគមទស្សនវិជ្ជាជាតិគោរពនៅក្នុងនិន្នាការនៃការអភិវឌ្ឍនិងសមាហរណកម្មដ៏រឹងមាំនាពេលបច្ចុប្បន្នបណ្ដាកម្មវិធីចងសម្ព័ន្ធភាពអភិវឌ្ឍរួមគ្នាជាមួយនឹងអាជីវកម្មទទួលបានការយកចិត្តទុកដាក់កាន់តែច្រើនសមាគមធុរកិច្ចតៃនិងនិងសមាគមសាក្រិនវិកមេងបានអនុវត្តសកម្មភាពដ៏សុខសស្រាំនិងជាស្ដែងជាច្រើនដើម្បីប្រមូលផ្ដុំភ្ជាប់និងគ្រប់គ្រងអាជីវកម្មដើម្បីអភិវឌ្ឍចុងក្រោយនៃកម្មវិធីនាពេលនេះយើងខ្ញុំសូមគ្រប់អញ្ជើញបងប្អូនជនជាតិនិងប្រិមិត្តរួមតាមដាននៅបទយកការនេះមានដូចតទៅក្រុមសារមួយក្នុងចំណោមក្រុមសារដែលបានរៀបចំដោយសមាគមធុរកិច្ចតៃនិងនិងសមាគមសាក្រិនវិក្មេងតៃនិងនិងកម្មវិធីតបជាប់ពាណិជ្ជកម្មនិងកម្មវិធីជំរុញពាណិជ្ជកម្មសាក្រិះជាមួយនឹងគោលដៅនៃការបង្កើតឱកាសសម្រាប់សាក្រិននិងអាជីវកម្មដើម្បីធ្វើអន្តរកម្មនិងការផ្លាប់ដោបាត់ពិសោធន៍ការចែករំលែកស្វែងរកឱកាសដើម្បីពង្រីកទីផ្សារនិងបង្កើតច្រកចេញសម្រាប់ផលិតផលបណ្ដាកម្មវិធីត្រូវបានអាជីវករពាណិជ្ជករវិតម្លៃខ្ពស់ការតបជប់ខ្សែសង្វាក់សម្រាប់អាជីវកម្មដើម្បីគ្រប់គ្រងនិងសហការគ្នាទៅវិញទៅមកជំរុញផលិតកម្មអភិវឌ្ឍអាជីវកម្មប្រកបដោយនិរន្តរភាពធម្មជាតិគឺជាចិត្តកត់ទៅយកនៅពេលចូលរួមក្នុងកម្មវិធីតបជប់ពាណិជ្ជកម្មជាមួយនឹងខេត្តតេនិញខ្ញុំមានមោទនភាពយ៉ាងខ្លាំងក្នុងការបង្កើតភាពរីករាយមួយដើម្បីនាំយកផលិតផលរបស់ក្រុមហ៊ុនរបស់ខ្ញុំទៅកាន់ទីផ្សារតេនិញហើយបន្តមកអភិវឌ្ឍអ្វីៗរួមគ្នាឲ្យបានល្អជាពិសេសតាមរយៈកម្មវិធីវិនិយោគសហគ្រិនសហការសាក្រិនវិក្មេងបានផ្លាប់ដូរនិងចែករំលែកបាត់ពិសោធន៍ក្នុងដំណើរការនៃការចាប់ផ្ដើមអាជីវកម្មនិងបង្កើតអាជីវកម្មផ្ទាល់ខ្លួនដោយហេតុនោះផ្សព្វផ្សាយការបំភោគគំនិតដល់សាក្រិនវិក្មេងនិងចាប់ផ្ដើមអាជីវកម្មដោយជោគជ័យបង្កើតផលិតផលជាច្រើនពីអត្ថប្រយោជន៍ក្នុងមូលដ្ឋានរួមចំណែកដល់ការអភិវឌ្ឍសេដ្ឋកិច្ចយ៉ាងឆាប់រហ័ស
nâng nỉ rón tạp hiệp. Đến giao lưu tại thành phố Tây Ninh và kết nối tập nhạc tập nón nơi cồng Tây Ninh top chốt bên địa cam chỉ mỗi nâng thu được cây Tây Ninh con ông ném chia cồng hồn phật lách giờ khinh nhúng sân không thá nâng miền ca top chốt chia mỗi nâng ông cấp hiệp ác chi và cấm nâng mình ti nỉ nơi con ông phù mi sa khét đam mấy bà đạp lết tập hòa sọc cấp hiệp bầm rờ bò chỉ chuẩn đại cha bà rắm lơ lết tập hòa nơi tiệp xá Tây Ninh. Đây là một cái hội nghị rất là ní cứ chia sân nị bát đầm miền bảy giới sản phẩm khuyên nhung nhưng ở chi và cam vịt miền cam vịt thì ní nên khai tổ chức ở cả mối đầm mấy lực cầm po sa kinh vịt miền để chấm rính lực thực chất miền ở cả tổ tổ ban cả áp huyết lên chiềng mình cáp sạp chuốc tâm nhạc tâm đường bên đây chỉ cắm nhưng cam vịt thì lực cầm po bên đây chỉ cắm bán bằng cất lạc khăn nằm nội phó, bán bớt ổ cá xâm rạp ạ chì và cắm nâng xa hạ kinh vị khí mệnh tại nính, chung nế ca lâm bác, nâng vi nây dốt lơ ca lơ cầm bố xâm mật tập hiếp phá lạc cắm nâng ạ chì và cắm, bằng cất phá lạc tập hò đài miền ca bà khút bà chênh cơ bố nâng nông tiệp xa. Chỉ lòng tàm rì dây nút, bằng cất tùa nửa tí nâng ti tăng cả đồ chìa ca bằng cất bò rì dạc cá, xâm rạp ạ chì và cắm nâng xa mạ hà nạc cắm dàng cháp rô hà. Tốt xin kỳ chuẩn chế tí cổ rập. Cám vị thiệp xa dịp hì xa khám mẹ nơi chất thân y vật chú nâng trụ tổ tài nín nghiệp bình xa bàn chạp tái bình này. Sớm thân anh âm nọ cũng đo tốt xin kỳ chuẩn nâng bàn ồn trên đồng chết để bàn dục cho tạm đàn nơi cắm vị thi ni. Xâm rạp nền khí nhúm nâng nạc rịp riêng cám vị thi nìa bình xa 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 bình